បាទលោកសវាគុំជាថ្មីបាទមកកាន់ channel បាទទាំង Mr. Bona បាទថ្ងៃនេះដែរខ្ញុំបានមកថតនៅត្រង់ប្រាសាទបាទទីគូគ្លោ3ស្មើបាទដូចសហាឡងវិញលេងឆ្មាត់ទល់មុខជាមួយនឹងឆ្មាត់ទូចកពូនបាទខាងសហាមានបងវណ្ណាបងរិទ្ធប៉ាសេបាទហើយខាងបងទូចកពូនមានហនហើយនឹងឆ្មាត់ងបាទអ្វីសុខនេះគូនេះគឺទឹកលុយចំនួន700,000រៀលបាទ700,000រៀលគួយវិញច្រើនគូសំមកមិនមានតិចទេបាទឥឡូវឆ្មាត់លោកសុវិចេញពីបងណរិតបាទណរិតមហាផ្ទៃបាទលោកសុវិចេញពីបងណរិតទៅបាទផ្ទះមួយប្លោះដាស៊ីស្រីមកក្រោបាទអូមែនទេបងណរិតបាទមកក្រោបនេះស៊ីហើយបាទអូណាបាទឡប់បន្ទុកហើយបាទបន្ទុក10ហើយបាទបង10ហើយបាទគេលោកទស្សនាជាបន្តទីសុវិចេញពីបងណរិតដែរបាទតែចូលតែខ្ញុំអត់ញាបតែប្រលេបន្តិចបានទៀតដែរបាទអស់មែនទេមកគ្រប់មិញស៊ីមកគ្រប់ហ្នឹងតែមកគ្រប់នេះវៃគេប្រលេបន្តិចមកទេបាទបាត់ញ៉ាំបាទស៊ីស្វីសេហាមកគ្រប់បាទសេហាចាប់ប៉ែលប៉ែលទៅក្រៅមកគ្រប់ហ្នឹងឥឡូវបន្ទុកមួយស្មើបាទពងមួយស្មើបាទចាប់ស្វីហត់បាននេះសេហាមកគ្រប់ដំបងប៉ែលទៅក្រៅបាទអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះដល់អរគុណច្រើនបាទទីលេងនៅត្រង់វត្តប្រាសាទបាទមកអត់ទីបាត់ញ៉ាំបាទផ្ទះមួយទៀតអត់ស៊ីទេយ៉ាចាប់ស្អាតទៅហាផ្ទះមួយงานยวดบ้านเลื้องลือบ่าอยู่ไงบ่ได้บ่าเราบ่ตกมวยสมาดูบ่าสวยจังอยู่บ้องนรดบ่าเอาเลยบ่าเตียบโอ้ยแปลๆบ่าเงินจับแปลตะกร้าวบ่าท่านช่วยตะบิช่วยอ่ะจอดចាយទៅទាំងហើយ2 1បាទឥឡូវ2 1បាទទីវិញគ្រប់ទេបាទ2 1មកទៅតែមួយទៀតណារត់ទៅមួយទៀតស៊ីទៀតបាទអស់មែនទេបាទអស់មែនទេមក3គ្រប់ហើយបាទ3ហើយបាទ3 1បាទឆ្មាត់ងាន់យល់បាននេះបាទឡើងចាប់ប៉ែលប៉ែល3គ្រប់ចូលគ្នាបាទឥឡូវបងណារត់ជិះបន្តទៀតបាទអើណារត់លោទៅទៀតហើយបាទមកចេញក្រៅបាទឡំទៀតមកគេឡូតស្មាជីវន្តបាទទីចេញពីខាងងិនមកលោតមកផ្ទះមួយបងណាចាប់ស្អាតបងរត់ចាក់អត់ដល់លើសាទេបងបោះមួយកាត់បានស្អាតអូកោដៃបាទល្អណាស់បាទសញ្ញេបាទសិហាអត់វៃបាទសិហាតលាក់ទៅយកបានបាទឡមមិនទេបាទឥឡូវទៅ2បាទ2ទន់នឹង3បាទទស្សនាទីបន្តបាទទ្រីជិនជំនាញបាទឡងឡងសិហាទៀះមួយច្រកបាទបាទឡមមិនទេអត់ទេអត់គេគួរចេញបងណារត់បងគេតលេបន្តិចបងទៀតហ្នឹងឡើងផលគឺ2 3ដូនដែរបងខាងឆ្មាត់ទូចមកបងផ្ទះមួយទៀតកេតប្លេនតិចបាទខូចទៅខូចមកដឹងខ្លួនបាទគេលោកទស្សនាជាបន្តបាទវិញចេញពីបងណរិតបាទលោកផ្ទះមួយទៀតប៉ែលទៅទៀតបាទកែបានដាច់ឆ្នាំមួយផ្ទះមួយអត់ឆ្លងទេបាទវៃលឹងចង់បូតត្រាងបាទ
ឡូវពិន្ទុ4បាទ4ទល់នឹង2បាទ2 2 2 2 2 4 2បាទឡូវទៅវិញចាញ់ពីបងណារិតទៀតបាទរត់ទៅមួយទៀតចាញ់ក្រៅបាទអូមកគ្រប់មិញបាទទៅចាញ់បាទឡមកទេបាទងាន់ទៅមួយទៀតចាញ់ក្រៅទៀតបាទចាយសវិស3 4គ្រប់ជោគជោគគ្នាបាទអាចមិនតោះវាចេញពីឆ្មាត់ណារិតបាទអូទេមួយកែប្លេទៀតបាទអត់ឆ្លងទៀតបាទពីបាល់ជប់ជប់គ្នាទៅគាត់ឆ្លងនេះមកទៀតបាទស្អាតបណ្ណាកាត់ស្អាតសេហាចូលបាំងយីហើយបោះចេញក្រៅទៀតបាទប៉ះសេចូលហើយបោះបាល់ចេញទៀតបាទស្ដាយនឹងមកគ្រប់នេះបាទឥឡូវលទ្ធផលគឺ3ទៅនឹង4បាទទួលទៀតចាញ់ក្រៅបាទចាញ់ឆ្ងាយបងអូយូបងគេលើកទស្សនាជាបន្តបងពីបងណរិតបងផ្ទះមួយអត់ស៊ីទេបានផ្ទះមួយទៀតល្អណាស់បងចូលមករោងជាប់បងល្អណាស់បងព្រមដាច់បាយដូចទឹកបងធ្ងន់ណាស់ខ្លីខ្លីបងគាត់ណាមកទៀតបាទស្រាស្រាអូកែអត់ស្អាតទេបាទបន្ទុកស្មើបាទស្មើ4បាទស្មើ4បាទបន្ទុកណាជាបន្តទៀតបាទអឺប្លេក្រោមមកដែរអូយទៀតប្លេបាទលោកទស្សនាជិបតលទ្ធផល4ស្មើបាទសវិចេញពីបងណរិតទៅបាទលោតឹងទៀតហើយផ្ទះមួយទៀតតាមប្លុកកដាលឡុងឡុងញ៉ាំផ្ទះមួយស៊ីហើយស្រាស្រាបាទអត់មានយោទេបាទឥឡូវទស្សនាជាបន្តទៀតបាទជាឈុតងាន់បាទម៉ោយខ្សែត្រង់ទីហើយបាទល្អមែនទែនមកគ្រប់នេះបាទយកអត់បានទេបាទបងកណ្ណាយកអត់បានដូចគេអស់លេងបាទឥឡូវបន្ទុក5ហើយបាទ5ទល់នឹង4បាទល្អមែនទែនមកគ្រប់មិញមកខ្សែត្រង់ម៉ោយទៀតហើយផ្លោះកណ្ដាលធ្ងន់ធ្ងន់ប៉ុណ្ណាបោកហើយបាទដីសិតបាទទីមកវិញមិនខ្លាចពុយទេទីមកបើទស្សនាជាបន្តបាទទាំងពីរណរិតទៅទៀតហើយឡងឡងទៅលើស្អាតឆ្វេងឆ្មាត់ទូចទូច3ខ្លីខ្លីល្អណាស់បាទគ្រប់នេះបាទធ្ងន់ណាស់បាទស្វ័យអត់តន់ទេឆ្មាត់ទូចកពុះនេះបាទអូណាស់បាទគ្រប់នេះជីកពីដល់បាទលោក5 4ដូនដល់បាទខ្លីខ្លីចេញក្រៅបើចោះស៊ីមុខតែចេញមកបងមកទៀតបាទទស្សនាជាបន្តបាទបងរត់ទៅដែរបាទផ្ទះមួយស៊ីស្វីហើយបាទបែកដកប៉ែលទៅក្រៅហើយបងស្មាត់ទូចបាទលើកពង5ស្មើបាទ5ស្មើហើយបាទ
កាលទស្សនាជាបន្តទៀតបាទបងរត់បាទរត់មកទៅយើងនេះផ្ទះមួយទៀតផ្លោះដាល់បាត់លៀនទេចាប់ជាប់ស្មាត់ទូចបោកហើយលេឆ្មាត់ទូចលេឆ្មាត់ទូចបាទគាត់បោកទៅជាប់ដៃនឹងប្រឡេបាទឥឡូវខាងសៃហានឡងវិញ6បាទ6ទៅ5អត់លើសមកបន្តិចទេណាបងរត់ធ្វើជាបន្តទៀតកាន់ល្វីទៅដល់ចេញក្រៅលោកដាល់ល្អណាស់បាទតែចេញក្រៅបាទអត់ចូលបាទនេះវិសាដល់អត់ទស្សនាជាបន្តបាទងាន់ដល់បាទផ្ទះមកទៀតប្រាសាបងវណ្ណាចាប់ស្អាតដេញឌឺមីសីហាអឺវៃស៊ីបាទបាទវៃស្រាលស្រាលគេស្រួលអត់បានទេបងសីហាបាទសីហាលងវិញនេះបាទអស់ហើយបានតាមមកទៅតំបន់នេះប៉ុណ្ណាហើយបាច់អត់មកមុខសោះតែយើងបាច់មកហើយបាច់ទេចាំមកទៅតាមទៅលើទស្សនាជីវិនតបាទស្វាជិញបងរត់បាទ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 ឥឡូវទស្សនាជីវន្តបងរត់បងស៊ីទៀតបាទ8ហើយបាទខ្សែត្រង់មកគាត់ល្អនេះចោះចោះបាទឥឡូវគេដូរលីងហើយបាទដូរលីងមួយសិនបាទលទ្ធផលបណ្ដោះអាសន្នគឺ8ទល់នឹង5បាទហើយចំនួនទឹកលុយគឺចំនួន70ម៉ឺនរៀលបាទហើយសមាជិកកីឡាករមានដូចជាឈ្មោះងាន់បាទទួយកម្ពូតហើយនឹងឈ្មោះហនហើយខាងនោះមានសេហាអន្លងវិញបាទបងរត់ហើយនឹងវណ្ណាបាសីមួយបាទអមណាប៉ុណ្ណាទៀបមួយបាទឥឡូវទស្សនាជីវន្តបាទបន្តពីការដូលីងបាទណារិតវៃមកទៀតតាក់ប្លេបាទចេញទៅប៉ាមកវៃតាក់ប្លេបាទបន្តពីដូលីងហើយបាទគេឥឡូវទស្សនាជីវន្តទៀតបាទមកទៀតបាទញ៉ាំផ្ទះមួយផ្លាស់ដាល់ស៊ីហើយបាទខ្លីខ្លីបាទបងមិនណាយកាត់អត់បានទេបាទយកអត់បានទេបាទឥឡូវ6បាទ6ទៅនឹង8បាទឈ្មោះងានដដែលផ្ទះមួយទៀតចំសៃហាលៀនហើយបាទលៀនហើយលៀនហើយទួយកពុតស្ប៉ាសេកាន់8មកហើយមួយណាស់បានមកគ្រប់នេះបាទ my god បាទឈ្មោះលេខ9នេះបាទតោះបងគេឡើយតោះទៀតបាទទៅទៀតហើយសិហាចាប់កញ្ញាបងវណ្ណាបោះឆ្វេងចំខ្សែបាទចំកន្លែងគិតលុយបាទស្ដាយមែនទែនគ្រប់មិញបាទអត់យោបាទគេឡូទស្សនាជីវន្តបាទវាចេញវាឆ្មាត់រិទ្ធបាទរិទ្ធដដែលបាទលោតមកផ្ទះមួយចេញក្រៅឆ្ងាយបាទអូធ្លាក់សង្កត់ទៅហើយឡើយមកទៀតបាទមិនងាន់ដែរបាទងាន់បោះទៅខ្លីៗទៀតស្អប់មួយចំខ្សែទៀតបាទអើបាទល្អមែនទេបាទចំខ្សែបាទឥឡូវបន្ទុកអីបាទដូចជា8ស្មើអត់ច្បាស់បាទមើលពងអត់ឃើញទៅទៀតបាទឆ្មាត់ងាន់លោទៀតចេញក្រៅឆ្ងាយឆ្ងាយបាទឆ្ងាយមែនទេមកចេញឆ្ងាយមិនចេញចិត្តទេឥឡូវទស្សនាជីវន្តបាទស្វីចេញពីបងរិទ្ធបាទផ្ទះមកចំស្មាត់ទួយកពោតបាទបាច់បាំងអស់ទៀតដីសុទ្ធបាទល្អមែនទែនបាទឆ្មាត់ហននេះប៉ះសេបាទប៉ះសេបានដាច់បាំងបាទធម្មតាទេបាទគេឡូទស្សនាជីវន្តឆ្មាត់ងានដដែលបាទលោតទ្វារទៀតបាទផ្ទះមួយទៀតចោះចោះសៃហានឡងវិញចូលចូលថ្នក់ទៅចេញក្រៅឆ្ងាយបាទចំកណ្ដុងបាទឯថងម្ដងគេលោសវិចេញពីឈ្មោះណារិតបាទលោតមកផ្ទះមួយចាស់ជួយមក
សីហាវៃលិចបាទបាល់មកវៃបាទពងឲ្យបាទ9ឯងបាទខាងសីហា9ឯងបាទអឡដឹងពងម៉ាននេះបាទបាំងឲ្យពងមើលអត់ឃើញទេដូច9 9 8អត់ច្បាស់អលណារិតបាទផ្ទះមួយប្លោះកដាលមកមើលវិញទៅក្រៅកដាលបាត់ស្មាត់ទូច my god បាទល្អណាស់បាទមិនណាហ៊ានស្វេទេបាទធ្ងន់ណាស់បាទផ្ទះខ្លីលិច1ម៉ែត្រអញ្ចឹងណាស្វេបងនេះស្វេជាងឆ្មាត់ងាន់ទៅទៀតបាទបងតែមួយទៀតគេហាចាប់ថ្នាក់ស្អាតប៉ុន្តែចាប់បោកចូលថ្នាក់បាទអូខេបានពោះនេះអត់ស៊ីអូកដៃស៊ីសិហាបាទបាទដាច់ជិះសិហាអូលីម៉ាប្រើកដៃសុទ្ធបាទល្អណាស់មកគ្របមិញមកកដៃមើលឥឡូវ9ឥឡូវ9ស្មើបាទ9ស្មើបាទតាមទួនឲ្យល្អមើលគូនេះបាទ9ស្មើបាទពីលទ្ធសនាជាបន្តបាទពីចេញពីឆ្មាត់ងាន់បាទមួយទៀតផ្លោះដាល់សៃហាចាប់អត់ស្អាតទេកញ្ញាអត់ស្អាតទេបាទលើសមួយឯងបាទ10ឯងបាទ10ទល់នឹង9បាទលើសមកគ្រប់ឯងបាទគេឡូទស្សនាជីវន្តបាទផ្ទះមួយទៀតចំសិហាអូចូលទ្រូងហើយបាទចូលទ្រូងសិហាមកគ្រប់នេះស្អាតមែនទេបាទពង11បាទ11 9បាទចូលទ្រូងហើយបាទលឿនណាស់វាគាត់លឿនណាស់មិនធម្មតាវាលឿនមែនទេមើលអត់ចង់ពងទៅទៀតបាទមកគ្រប់ទៀតទៀតមិនស្រាលស្រាលស៊ីទៀតជួទៅកកខាងមុខបាទអូណាបាទឈ្មោះនេះវិញអូឥឡូវ12បាទ12 9បាទអូមែនទែនបាទ12ទល់នឹង9បាទគង់មកពិភាក្សាគ្នាបាទបិទយ៉ាងម៉េចអីយ៉ាងម៉េចបាទខាងសាឡងវិញបាទគង់រូវវិធីសាបិទគាត់ហើយបាទស្វីគាត់ល្អអឡាទទៀតបាទសវិគាត់ទៀតបាទធន់ណាបាទផ្ទះមួយទៀតតែត្រង់អត់ស៊ីទេមកចាត់ស្អាតសៃហានឡងវិញវៃមួយបត់ខ្លីៗបាទផ្លិចបាទទស្សនាជាបន្តមកសវិជិញបងរិទ្ធបាទផ្ទះមួយចេញក្រៅអូប្លោះកដាលតែអត់ធ្លាក់បាទស្លីគាត់ហើយចេញបាទស្រួយស្រួយស្លែមតែហើមកក្រៅបាទអត់មានហើយចូលក្នុងតារាងហើយចេញបាទកូននេះមិនមែនមេឃដីនេះគួរអានតែមក2ថ្ងៃនេះមកទៀតបាទតែមួយទៀតចំបណ្ណាចាប់ស្អាតឡងឡងសៃហាឲ្យប្លោះប្លោះបាទអស់មែនទេសៃហាបាទនៅតែល្អនេះដែរបាទនៅបងណារិតបាទលទ្ធផលគឺ9បាទអត់ពេលទៀតដែរអញមានពេលនឹងផ្ទះដូចគ្នានេះអឺដាក់ឆ្មាត់មួយបាទអូមិនទេបាទ3ម៉ែត្របាទវៃលិចបាទឆ្មាត់ទួយកពូនហ្នឹងបាទលោកទស្សនាជាមិនតោះយើងឆ្មាត់ងាន់តែមួយទៀតបងណាចាប់ឡងឡងស្អាតទៅលើស្អី5វៃមួយទៀតខ្លីខ្លីបាទបត់ឆ្វេងបត់ស្ដាំបាទបាំងអត់ជាប់ទេបាទដាក់ស្អី5ទៀតខាងស៊ីទេឆ្ងាយណាស់លោកបងណារិតបាទអូតពេលមួយខ្សែត្រង់ស៊ីហើយបានដាច់ចង្កេះមកទួយអនលីងបាទឆ្មាត់ទួយដាច់ចង្កេះអនលីងបាទស៊ីហើយបាទឥឡូវបន្ទុកហើយបាទមកលេង
ដបហើយបាទគុកលេខគុកមកវិញឆ្លាតវិញទៅទៀតទេបាទបងរត់ដល់តែមួយទៀតតែបលេបាទអើយគុំមកអត់ទីលទ្ធសនាជីវន្តបាទលទ្ធផលគឺ12 10បាទស្មាត់មានផ្ទះស្វាទៅចំស្អី5ប៉ែលប៉ែលទៅលើយើមិនចាប់ដៃអត់ជាប់ទេបាទចាប់ដៃអត់ជាប់ទេបាទរត់ចូលមុខខ្លីខ្លីឌីជូនមុខទៀតបាទតាមមនុស្សបាំងលទ្ធសនាជីវន្តបាទវាចេញពីបងណារឹកបាទលោតប៉ាត់ plein បន្តិចបាទប៉ាត់ plein បន្តិចបាទដល់មែនទេបាទមកគ្រប់នេះដល់មកគាត់កំប៉ាត់ស៊ីសវិបាទងាប់ឥឡូវសវិចេញឈ្មោះងិនបន្តបាទ12ទៅនឹង10ដូរលទ្ធផលម្ដងអសនបាទមកហើយបាទហើយគេរៃផ្ទះមួយទៀតសំសៃ5សៃ5ឡងឡងទៅលើផ្ទះមួយខ្លួន plein លិចទៀតបាទបងអត់ជាប់ទេបាទបងសៃ5អត់ជាប់ទេបាទបើគ្រប់កន្លែងមកចេញគ្រប់កន្លែងមកគេលទ្ធសនាជីវន្តទៀតបាទរត់ផ្ទះមួយចំមិនងឹងឡងឡងស្អាតអូស្រួយជាប់បាំងសៃហាមួយយកបានទៀតជាប់ទៀតយកបានទៀតអូណាស់បាទមកគ្រប់នេះទូចជាប់បាំងសៃហាទៀតយកបានទៀត3បាល់ណាងានវៃប្រឡោះប្រឡោះពីលើបាទស៊ីហើយបាទ3បាល់សៃហាចាប់ជាប់ទាំង3បាល់បាទអូមែនទែនបាទអត់បានពងទៀតបាទស្បងឹងផ្ទះប្រអប់មួយចោះប្រឡោះកដាលស៊ីបាទគេលោទស្សនាជាបន្តទៀតបាទទស្សនាជាបន្តទៀតបាទគេចេញវាឆ្មាត់ងិនបាទតែប៉ុលគឺ12ទល់នឹង10ដូនដែរបាទតែមួយទៀតប៉ាត់ plein បន្តិចបាទប៉ាត់ plein បន្តិចបាទនៅសវិចេញពីបងណារិតបាទណារិតមហាផ្ទៃបាទបោះមកឲ្យបាទឡងឡងទៅលើទៀតប្អប់មួយតាក់ទៀតបាទធ្វើអត់បានល្អទេបងរឹកថ្ងៃនេះបាទធ្វើអត់បានល្អទេបាទមកគប់គេតាមអត់ជួបតាមទៅតាមបានទៅតាមដល់មកជួបតាមវាពេលពេលហ្នឹងឥឡូវទស្សនាជីវន្តបាទទៀតមួយទៀតចេញក្រៅអាចចំកាមេរ៉ាបាទអត់បាក់ទេបាទចំជើងកាមេរ៉ាក្រៅបាទចំជើងកាមេរ៉ាក្រៅបាទចំបើកបាទគេលទស្សនាជីវន្តមកលទ្ធផលគឺ10ទល់នឹង2ដូបាទមកផ្ទះរត់ចំដោកដោឆ្មាក់ទួយវៃមួយបែកថ្នក់ទៅក្រៅបាត់ហើយជួយអត់បានទេបាទបងរត់គេលទស្សនាជីវន្តទៀតបាទគឺជិញឆ្មាក់ញ៉ាំទៅបាទផ្ទះមួយទៀតចំសៃហាកញ្ញាំបាទស្ដាំវៃមួយទៀតខ្លីខ្លីបាទល្អមែនទែនបាទជីកជីកបាទអូណាបាទបត់យោបត់យោសង្ហានេះបាទលោកទស្សនាជាបន្តបាទណារិតបាទតែមួយតែកប្លេទៀតបាទចាយស្វីច្រើនណាបងណារិតបាទចាយស្វីវិញបាទ4 5គ្រាប់ជុកជុកគ្នាបាទស្វីគាត់បាទទស្សនាជាបន្តទៀតបាទកាន់មកផ្ទះមួយទៀតចំវណ្ណាស្អាតឡងឡងទៅលើសៃ5ទៅលើបងអូកាត់ស្អាតហើយបងពងហើយបងចុយមកកោដៃបងអូមិនទេអត់ទេបងនេះអត់ដៃណា13ហើយបងពកតិចទៅណាទៅទៅឲ្យ13បង13ទល់នឹង10បងឡោតទៅទៀតបាទឡោតទៀតចំបណ្ណាចាត់ស្អាតឡងឡងទៅលើសៃ5ដែរមកដាច់ជិះលេងដូចជិះបាទអូណាបាទសៃ5ទៅជិះលេងនេះតែចាំពីឡោតទស្សនាជិះបន្តបាទអីឡោតមកពីមកអូច្រកទៀតបាទអត់ឈ្នះគេទៀតបាទបាទលៀននេះច្រកទៀតបាទសៃ5បាទឆ្មាត់ងឿនលុតចាក់យូច្រកទៅបាទគេលទ
ទស្សនាជាបន្តទៀតបងមកទៀតហើយមានផ្ទះមួយទៀតចំសិហាឡងឡងទៅលើស្អាតអើមកខ្លីខ្លីបងសិហាបងល្អមែនទេមកគ្រប់នេះបងពេលទស្សនាជាបន្តបងពេលចេញពីណារិតបងលោតទៅមួយប្លោះដែរអត់ស៊ីទេកាន់បានស្អាតស្មាតទូចផ្ទះមួយពីលើបាំងសិហានោះបងទៅចូលទៀតបងអូណាបាច់ប៉ាត់បងទៅវាបាទ13ទល់នឹង10បាទពីចេញពីស្មាត់ងាន់បាទផ្ទះមួយទៀតចំខ្សែទៀតបាទធ្ងន់ណាស់វត្តសវីនេះធ្ងន់ណាស់បាទធ្ងន់មែនទែនមកគ្របមិញបាទលឿនណាស់មើលអត់ចង់ទន់14ហើយបាទ14ហើយបាទឥឡូវ14ហើយ14ទល់នឹង10បាទតើមកគ្របចុងក្រោយបាទ KO ឲ្យមកគ្របនេះបាទផ្ទះមួយទៀតខ្សែត្រង់ល្អមែនទែនបាទប៉ាត់ប្លេនបន្តិចបាទដៃនឹងប៉ាត់បន្តិចបាទចាំមកទីទៀតណាបងណាចាក់ស្អាតទៀតស្វីងឥឡូវមកទេបងបងរត់បងបាលីនោះអូចេញក្រៅហើយបងបាល់បោះមកក្រោយបងលើបន្ទុក11បង11ទៅនឹង14ហើយរត់ជាបន្តបងពេលមួយទៀតដល់ស្មាត់ទូចបងអត់លៀនទេអូសិហាដាក់ដៃទេបាទលោតចោលបាទដាក់ដៃទេបាទសិហាហ្នឹងបាទទី3លេចបដហើយលុយទេហើយចាញ់យកលុយទៀតអាមកមកចាប់ឈ្នះមកអូអូអឺអត់ផុតទៀតបងអូទៅហាបោកអូនមកពាក់គ្រាប់មកអើយបើល្អណាស់មកចែកខំលេងតែត្រង់មកអស់តែត្រង់ជីចូលអត់អូអុយមិញមកទៀតមកទៅអនរិតបាទផ្ទះមកចំអូខេឆ្នាំទូចបាទផ្ទះហើយបាទឃើញហាយូស្អាតមកណាបោះមួយធ្លាក់ដីសុតបាទហ៎អូណាស់ទៀតទេលោកខ្ពស់ណាបន្ទុកហើយបាទ12ហើយបាទដឹងតើហើយលោកទស្សនាជាបន្តបាទ12ទៅនឹង14ដូរបាទអនរិតវៃសេរីមកទៀតប្លោះណាលៀនទេមកទូចទៀចេញក្រៅបាទចូលចេញមកអូលិច1ម៉ែត្របាទមើលអត់ទាន់ទេបាទលិច1ម៉ែត្របាទបោកកឆ្មាត់ទូចនេះបាទបុយដូចអត់មានបាំងអញ្ចឹងក្រវៃបាទឥឡូវមកគ្របចុងក្រោយទេបាទគាត់នឹងប្រហើយទេបាទឆ្មាត់ងាន់នេះបាទបាទទស្សនាជីវបន្តទៀតបាទ14 12បាទតែចង់សិហាអត់ស៊ីទេសិហាចាប់ស្អាតឡងឡងទៅលើខ្លីខ្លី1ម៉ែត្របាទដួលទៀតបាទអូសិហានេះទន់មែនទេបាទឆ្មាត់នេះទន់ណាស់បងសិហាបាទអូខេឥឡូវយើងទស្សនាជាបន្តទៀតបាទបន្ទុកគឺ12 14បាទសវិសចេញពីបងនរិតមហាផ្ទៃបាទមកទៀតហើយបាទលោតមកចំប្លោះដាល់អត់ស៊ីទេទូចមកទៀតដល់អត់មានបាំងបាទទៀតគឺស្រាលស្រាលអត់មានបាំងសោះបាទអូខេឡើយទៀតបាទ14មកគ្រប់ទៅទៀតបាទគេចំសិហាចេញក្រៅបាទចេញទីទៀតបាទមកទៀតបាទចាំងថ្ងៃតិចគេមួយទៀតផ្លាស់កដាលស៊ីហើយបាទ13ហើយបាទផ្លាស់កដាលបាទអត់មានអ្នកជួយយកគាត់ទេបាទ13ហើយបាទ13 14មកល្អមើលបាទគូនេះបាទតាមកឹតកឹតទេបាទមកទៀតបាទ
បងនៅរឹកធ្វើបានមកគ្រប់ទៀតទេចាំមើលបាទមកទៀតបាទ13 14បាទមិនធម្មតាទេបាទផ្ទះមួយទៀតចេញក្រៅបារាយបាទបាយបាយបាយនៅបាទមកគ្រប់ហ្នឹងបាទយើងស្បងានបាទងានធ្វើបានអត់បងយាយអើយតោឲ្យមកទៀតបងសាយត្រង់វណ្ណាចាប់ស្អាតទៅលើសល់សេហាមួយបែកបែកបាំងទៅក្រៅបាទអូណាបាទគេលទស្សនាជាបន្តបាទ13 14ដូនដែរបាទបងរិទ្ធបាទរត់លោតមួយតែកេតផ្លេនតិចបានធ្វើអត់បានល្អទេបានស្វីគាត់ធ្វើអត់បានល្អទេបាទប៉ាត់ផ្លេនតិចបាទគេលោតទស្សនាជាបន្តបាទមកយកតែមួយទៀតឆ្លោះបដាស៊ីសុវីបានហើយបាទសី5យកអត់បានទេបាទសិចហើយបាទសិចបាទហើយបាទហើយលទ្ធផលគឺ15ទល់13បាទតាមប្រកិតប្រកិតគ្នាបន្តបាទតាមប្រកិតប្រកិតគ្នាបាទហើយសូមអរគុណចាស់ចំពោះការទស្សនាវីដេអូមួយនេះបាទអរគុណចាស់មែនទេបាទហើយ complex ជួយទៅ subscribe ប៊ូតុងអ្នកមួយផងបាទអរគុណចាស់បាទអញ្ចឹងពីមើលការគ្រប់គ្រងបាទ